មួយទឹកពីរទឹកមួយទឹកពីរទឹកម្ដាយពីរដៃម្ដាយពីរដៃ តោះទៅអាមេរិកទៅយកខ្សែវ៉ាត់ WBC មួយទៀត។ អូគូដៅធំណាស់បើក្លឹបមច្ឆាជីវិតនេះអឺមហិច្ឆតារបស់ខ្ញុំគឺចង់បានខ្សែវ៉ាត់ក្រៅប្រទេសខ្ញុំយកបាន3ខ្សែហើយហើយខ្ញុំនឹងយកបន្ថែមទៀតហើយខ្ញុំព្យាយាមបដូរយុវជនខ្ញុំក្រោយៗឲ្យបានប្រភេទកីឡាដោយសម្បត្តិឬក៏អាចល្អជាងសម្បត្តិនោះឲ្យបានច្រើនដើម្បីដើរផ្សព្វផ្សាយដល់ពលខ្មែរនេះគឺជាមហិច្ឆតាហើយគោលបំណងរបស់ខ្ញុំដែលខ្ញុំបង្កើតក្លឹបខ្លួនឯងឯនេះបាទជប់ជប់បាទកាដូនេះជូនពុកម៉ែបងប្អូន fan ដែលគាំទ្រគូស្នើខ្សែក្រវ៉ាត់មួយទឹកពីរទឹកបាទអរគុណ។ វាយវាយតែពីរទឹកស្លាប់បាត់ហើយ។ ជប់ជប់អឺលើពាក្យគូស្នើថ្មីល្បីទៀតលើ ចាមានពាក្យថ្មីទៀត ម្ដាយពីរដៃម្ដាយពីរដៃម្ដាយពីរដៃមួយទឹកពីរទឹកមួយទឹកពីរទឹកបាទបើកលុយ តែមិនអេតែមានភ័យអីខ្លះទេការប្រកួតមិញគេខ្លាំងដែរអញ្ចឹង? កីឡាវាតែប៉ុណ្ណឹងជួបរបស់ស៊ីនមករាប់ភ្លេចអីថែមមួយទៀតក៏វាមិនអីទេកីឡាវាសំខាន់យើងធ្វើឲ្យពីសមត្ថភាព។ បាទមួយទៀតឃើញខាង team អេស្ប៉ាញគាត់ចង់បើកក្លឹបគុនខ្មែរអារម្មណ៍បងបែបណាហើយការប៉ះម៉ារីអូនេះអារម្មណ៍បែបណាដែរ? អមម៉ារីអូគាត់ចិត្តក្រុមសិទ្ធិល្អគាត់ថាមហិច្ឆតានៃការចង់ជួបដល់ឥឡូវយើងបានជួបហើយគូអេស្ប៉ាញគាត់ចង់សារផ្ទាល់បើកបដាគុនខ្មែរយើងដោយសារឃើញអ្នកគ្រប់គ្រងបដាគុនខ្មែរយើងហើយស្ថាបនិកដែលដែលរាប់អានតាក់គាត់ហ្នឹងគឺគាត់សប្បាយចិត្តគាត់កក់ក្ដៅទៅអញ្ចឹងគាត់មានបំណងចង់បើកបដាបដាគុនខ្មែរយើងនៅនៅអេស្ប៉ាញអញ្ចឹងគឺគឺជាសមិទ្ធផលមួយដ៏ល្អដែលការផ្សព្វផ្សាយរបស់លោកប្រធានបច្ចុប្បន្នបាទ។ ហ្នឹងហើយបន្ទាប់ពីការប្រកួតនេះទៅគឺការប្រកួតនៅទឹកដីអឺអាមេរិកដណ្ដើមខ្សែវ៉ាត់ WBC អាចថាការប្រកួតនេះវាគៀកពេកឬយ៉ាងណាបងអាចប៉ះពាល់ដល់ការប្រកួតនៅនៅនោះហើយ? អត់អត់ជាផលលំបាកអីទេដោយសារយើងធ្វើការប្រកួតនេះដោយសារខ្ញុំដឹងឬមួយក៏ខ្ញុំហ៊ានពេកមិនដឹងព្រោះជារឿយៗខ្ញុំតែងតែធ្វើអញ្ចឹងហើយអឺកត្តាចម្បងបំផុតគឺព្យាយាមថែសុខភាពសម្បត្តិទេសម្បត្តិគាត់មានគ្រប់យ៉ាងហើយអត់ថែសុខភាពគាត់បានគាត់ហាត់គ្រប់គ្រាន់គឺមិនមិនជាឧបសគ្គសម្រាប់គាត់ទេបាទ។ ប៉ុន្តែមុននឹងប្រកួតអឺបើឃើញមានរូបមានអីគាត់ឈឺព្យួរសរោមអីអាហ្នឹងវាវាមិនដែរបង? អាហ្នឹងជាកត្តាសុខភាពដោយសារខ្ញុំមិនសតារបស់ខ្ញុំខ្ញុំតាហាត់ដូចដូចបងដឹងថាហាត់គឺខ្ញុំហាត់តាហាត់ហាត់ទៅវាឈលទៅវាឈលទៅវាអស់ពេកតវាអស់ពេកវាទៅជាសាច់រឿងសៀវស្រាញស្អីហើយក៏បន្ថយក៏តិចតិចទៅក៏ក៏ធូរទៅបាទ។ អញ្ចឹងបានខ្ញុំនិយាយថាចាគ្រូគេនិយាយថាគ្រូផាន់ខ្លាចចង់ដកពេជ្រសម្បត្តិអាតាពិតខ្លាចគឺខ្លាចហើយខ្លាចគាត់ចាញ់បុកហាត់សម្បត្តិតតែសម្បត្តិឈឺអញ្ចឹងថ្ងៃនេះគឺដោយសារតែខ្លាចចាញ់នឹងហើយទើបសម្បត្តិគាត់ឈ្នះបាទអញ្ចឹង ទៅការប្រកួតនេះគឺជាការប្រកួតមួយដែលដែលបង្ហាញឲ្យមហាជនដឹងគឺដោយសារម៉ារ៉ូនេះគាត់កីឡាករលំដាប់របស់ប្រទេសអេស្ប៉ាញហើយហើយគាត់ស៊ីជើងខ្លាំងជាងពីររូបហើយមួយទឹកមួយទឹកមួយទឹកពីរទឹកបាទហើយដល់ហើយសម្រាប់ប្រកួតនេះគឺជាឱកាសធំរបស់ខ្ញុំហើយបង្ហាញស្នាដៃសម្បត្តិកុំឲ្យគេថាសម្បត្តិចេះតែមកច្រកបាទមិនស្អីយស្អីឌឺមួយទឹកពីរទឹកមួយទឹកពីរទឹកម្ដាយពីរដៃម្ដាយពីរដៃ តោះទៅអាមេរិកទៅយកខ្សែវ៉ាត់ WBC មួយទៀត។ អូគូដៅធំណាស់បើក្លឹបមច្ឆាជីវិតនេះអឺមហិច្ឆតារបស់ខ្ញុំគឺចង់បានខ្សែវ៉ាត់ក្រៅប្រទេសខ្ញុំយកបាន3ខ្សែហើយហើយខ្ញុំនឹងយកបន្ថែមទៀតហើយខ្ញុំព្យាយាមបដូរយុវជនខ្ញុំក្រោយៗឲ្យបានប្រភេទកីឡាដោយសម្បត្តិឬក៏អាចល្អជាងសម្បត្តិនោះឲ្យបានច្រើនដើម្បីដើរផ្សព្វផ្សាយដល់ពលខ្មែរនេះគឺជាមហិច្ឆតាហើយគោលបំណងរបស់ខ្ញុំដែលខ្ញុំបង្កើតក្លឹបខ្លួនឯងឯនេះបាទ។ ហ្នឹងហើយអរគុណច្រើនបងជួបពរជោគជ័យបន្តទៀត។ បាទជួបជួបជួបបាទកាដូនេះជូនពុកម៉ែបងប្អូន fan ដែលគាំទ្រគូស្នើខ្សែក្រវ៉ាត់មួយទឹកពីរទឹកបាទអរគុណលា។